Hello everyone, welcome back to Easy English with Pada Phy. And today we're going to learn 36 words about tourism. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Easy English with Pada Phy ម្ដងទៀតហើយថ្ងៃនេះដែរយើងនឹងសិក្សាពាក្យចំនួន36អំពីទេសចរណ៍តោះយើងចាប់ផ្ដើម 1. Travel agency. Travel agency. Travel agency. មានន័យថាភ្នាក់ងារទេសចរណ៍ 2. Tour guide. Tour guide. Tour guide. មានន័យថាមគ្គុទ្ទេសក៍ទេសចរណ៍ 3. Passport. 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 មានន័យថាលិខិតឆ្លងដែន 4. Visa. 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 មានន័យថាទិដ្ឋាការ 5. Identity card. Identity card. Identity card. មានន័យថាអត្តសញ្ញាណប័ណ្ណ 6. Means of transport. Means of transport. Means of transport. មានន័យថាមធ្យោបាយដឹកជញ្ជូន 7. Public transport. Public transport. Public transport. មានន័យថាការដឹកជញ្ជូនសាធារណៈ 8. Airplane. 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 មានន័យថាយន្តហោះ 9. Flight. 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 មានន័យថាជើងហោះហើរ 10. Cruise. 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 មានន័យថាការធ្វើដំណើរកម្សាន្តដោយជិះនាវា 11. Rental car. Rental car. Rental car. Hire car. Hire car. Hire car. មានន័យថាឡានសម្រាប់ជួល 12. Bus travel. Bus travel. Bus travel. មានន័យថាការធ្វើដំណើរតាមឡានក្រុង 13. Train travel. Train travel. Train travel. មានន័យថាការធ្វើដំណើរតាមរថភ្លើង 14. One-way ticket. One-way ticket. One-way ticket. មានន័យថាសម្បត្តិធ្វើដំណើរទៅតែមិនត្រឡប់មកវិញនោះទេ 15. Round ticket. Round ticket. Round ticket. មានន័យថាសម្បត្តិធ្វើដំណើរទៅវិញទៅមក 16. Arrival. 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 មានន័យថាការមកដល់ 17. Departure. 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 មានន័យថាការចាកចេញ 18. Campsite. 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 Camping site. Camping site. Camping site. មានន័យថាកន្លែងបោះជំរំ 19. Downtown. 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 City center.
city center city center មានន័យថាទីប្រជុំជន 20 museum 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 មានន័យថាសារមន្ទីរ 21 theme park theme park theme park amusement park amusement park amusement park មានន័យថាសួនកម្សាន្ត 22 ski resort ski resort ski resort មានន័យថារមណីយដ្ឋានជិះស្គី 23 tourist trap tourist trap tourist trap មានន័យថាអន្តរទេសចរមានន័យថាកន្លែងទេសចរដែលទាក់ទាញភ្ញៀវទេសចរច្រើនហើយគិតលុយថ្លៃៗពីពួកគេ 24 admission fee admission fee admission fee entrance fee entrance fee entrance fee មានន័យថាថ្លៃចូលនៃកន្លែងទេសចរណាមួយ 25 hotel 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 មានន័យថាសន្តាគារ 26 guest house guest house guest house មានន័យថាផ្ទះសំណាក់ 27 homestay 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 មានន័យថាការស្នាក់នៅផ្ទះអ្នកស្រុក 28 double room double room double room មានន័យថាបន្ទប់គេងសម្រាប់មនុស្សពីរនាក់ 29 single room single room single room មានន័យថាបន្ទប់គេងសម្រាប់មនុស្សតែម្នាក់ 30 price per night price per night price per night មានន័យថាតម្លៃក្នុងមួយយប់ 31 hotel signage hotel signage hotel signage មានន័យថាផ្លាកសញ្ញានៃសន្តាគារ 32 free Wi-Fi free Wi-Fi free Wi-Fi មានន័យថាដែលមាន Wi-Fi សម្រាប់ឲ្យប្រើប្រាស់ដោយឥតគិតថ្លៃ 33 pets allowed pets allowed pets allowed មានន័យថាដែលអនុញ្ញាតឲ្យយកសត្វចិញ្ចឹមចូលបាន 34 no pets allowed no pets allowed no pets allowed មានន័យថាដែលមិនអនុញ្ញាតឲ្យយកសត្វចិញ្ចឹមចូលបាន 35 handicap accessible handicapped accessible handicapped accessible មានន័យថាដែលអាចចូលប្រើប្រាស់បានសម្រាប់ជនពិការ 36 no food allowed no food allowed no food allowed មានន័យថាដែលមិនអនុញ្ញាតឲ្យយកអាហារចូលបានសូមអរគុណសម្រាប់ការទស្សនាបើសិនជាអ្នកទាំងអស់គ្នាចង់បាននៅវីដេអូដូចនេះទៀតសូមអ្នកទាំងអស់គ្នាចុច Subscribe Channel របស់ខ្ញុំដើម្បីទទួលបាននៅវីដេអូដូចនេះទៀតនាពេលអនាគតសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀត